អរគុណដល់គម្រោងដីឡូលំនៅឋានវ៉ាណេសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំពង់រាចជាទីភ្នំពេញផ្លូវជាតិលេខ 4ទល់មុខផ្សារបៃចានតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលេខ 42ជាតំបន់ដែលមានរោងចក្រសហគ្រាសមានប្រព័ន្ធទឹកភ្លើងប្រព័ន្ធលូគ្រប់គ្រាន់ហើយអតិថិជនអាចទទួលបាននូវប្លង់រឹងមួយរយភាគរយដែលមានលោកយុទ្ធរាជនីជាម្ចាស់គម្រោងនិងសហការីទាំងអស់របស់គម្រោងវ៉ាណេសវណ្ណភូមិរោងចាំទទួលរយៈទេសវាគមអ